បាទជំរាបសួរបងប្អូនបងប្អូនដែលតែងតែតាមដានតម្រុយឆ្នោតខ្មែរមើលលក្ខណៈធំតម្រុយឆ្នោតជួនឆ្នោតជួនបាទឥឡូវនេះយើងមកមើលតម្រុយរបស់យើងសម្រាប់ថ្ងៃទី11ខែ5ឆ្នាំ2021របស់យើងវិញបាទ11ខែ5ឆ្នាំ2021របស់យើងបាទថ្ងៃនេះគឺម៉ោង 10:35 នាទីបាទសម្រាប់ម៉ោង 10:35 នាទីថ្ងៃនេះបាទបងប្អូនជួនខ្ទង់ហុកណាបងប្អូនជួនខ្ទង់ហុកបាទហុកគឺហុក6ហុក2បាទហុក6ហុក2បីលេខ364បាទ364សម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1គឺថ្ងៃនេះបងជួងក្នុង3បាទ3គឺ37 38បងណា37 38បាទមួយលេខ869បាទ869ហើយសម្រាប់ម៉ោង3:45នាទីបាទម៉ោង3:45នាទីថ្ងៃនេះបងជួងខ្ទង់6ដដែលបាទ6ដដែលគឺ62 63បាទ62 63មួយលេខ319បាទ319ហើយសម្រាប់ម៉ោង6បងជួងខ្ទង់0បាទម៉ោង6បងជួងខ្ទង់0គឺ05 06បាទ05 06បីលេខគឺ304បាទ304ហើយសម្រាប់ម៉ោង7:45ទីបាទសម្រាប់ម៉ោង7:45ទីខាងនេះបងជួងខ្ទង់បាទខ្ទង់8ណាបងជួងខ្ទង់8បាទ8នេះគឺ8285បាទ8285បីលេខគឺ469បាទ469 469គត់បាទហើយ VIP ឆ្នាំវៀតណាមបាទ VIP ឆ្នាំវៀតណាមថ្ងៃនេះបងជុំទុំកៅបាទកៅគឺកៅ4កៅកៅ414បាទកៅ414បាទបីលេខ394បាទ394គុណបាទហើយអញ្ចឹងមានតែប៉ុណ្ណឹងទេបងជុំបងអូនហេងហេងបាទអរគុណជម្រាបលា